ទោះបីជាស៊ីដាន់តូរៀលតែរ៉ូណាល់ដូថាខ្លួនសប្បាយចិត្តនៅឯជូវិនទុសគ្រីស្ទៀណូរ៉ូណាល់ដូគ្មានបំណងចង់ទៅប្រទេសអេស្ប៉ាញវិញទេដោយបញ្ជាក់ថារូបគេសប្បាយចិត្តនៅជូវិនទុសនិងរីករាយជាមួយនឹងបាតតនៅអ៊ីតាលីការនិយាយបែបនេះរបស់ខ្សែប្រយុទ្ធវ័យ34ឆ្នាំធ្វើឡើងស្របពេលដែលរៀលម៉ាឌ្រីតទើបតែស្វាគមន៍វត្តមានរបស់លោកស៊ីដាន់ត្រឡប់មកវិញដោយចុះកុងត្រាជាមួយនឹងក្លឹបរហូតដល់ឆ្នាំ2022រ៉ូណាល់ដូមានកាតព្វកិច្ចជួយឲ្យក្រុមជូវិនទុសនៅពានរង្វាន់ឆាំពានលីកដែលជាជើងទី1បានចាញ់អែតម៉ាឌ្រីតនៅលទ្ធផល2-0ម្ចាស់ពានរង្វាន់បាឡិនដ័រ5សម័យកាលបាននិយាយបែបនេះថាមានអ្វីត្រូវលាក់បាំងទៀតទេបាតតគឺជាចំណងចំណោទចិត្តរបស់ខ្ញុំហើយខ្ញុំចូលចិត្តវាជាអ្វីអ្វីទាំងអស់ខ្ញុំបានចំណាយពេលលេងនៅឯព័រទុយហ្គាល់នៅអង់គ្លេសនិងអេស្ប៉ាញហើយពេលនេះខ្ញុំធ្វើរឿងដូចគ្នានៅឯអ៊ីតាលីខ្ញុំរីករាយជាមួយនឹងការសុទ្ធនិងជួយឲ្យក្រុមទទួលបានជ័យជំនះអតីតកីឡាករឆ្នើមរបស់ Manchester United និង Real Madrid បានសុទ្ធបញ្ចូលទីចំនួន697គ្រាប់ក្នុង984ប្រកួតនៅក្នុងអាជីពរបស់ខ្លួនបាទសូមអរគុណសម្រាប់ព័ត៌មានទី1ខ្ញុំជូនព័ត៌មានទី2ដែលទាក់ទិនជាមួយនឹង Robert Lewandowski បង្ហើបថាខ្លួននឹងអាចនឹងចូលនិវត្តន៍នៅឯ Bayern Munichខ្សែប្រយុទ្ធប៉ូឡូញកីឡាកររ៉ូបឺតលូវិនដូស្គីបានប្រាប់សារព័ត៌មានថាខ្លួនអាចនឹងនៅជាមួយនឹងក្លឹបយ៉ាអាឡម៉ង់បាយ៉ាន់ម៉ូនិចរហូតដល់អាជីពបាល់ទាត់របស់ខ្លួនត្រូវបានបញ្ចប់កីឡាកររូបនេះបាននិយាយទៀតថាគ្រប់យ៉ាងល្អប្រសើរនៅទីនេះគឺសំដៅទៅលើក្លឹបបាយ៉ាន់ម៉ូនិចខ្ញុំមានអារម្មណ៍ល្អនិងសប្បាយចិត្តហើយនឹងមានទំនាក់ទំនងល្អជាមួយនឹងក្លឹបគឺមិនមានបញ្ហាអ្វីនោះទេខ្សែប្រយុទ្ធវ័យ30ឆ្នាំរូបនេះបានបន្តថាខ្ញុំអាចលេងជាមួយនឹងសមត្ថភាពកម្រិតកំពូលបានត្រឹមរយៈពេល5ទៅ7ឆ្នាំទៀតខ្ញុំលេងនៅទីនេះយូរហើយបាយ៉ាន់ម៉ូនិចគឺជាក្លឹបមួយក្នុងចំណោមក្លឹបធំជាងគេនៅលើលោកគួរបញ្ជាក់ផងដែរថាខ្សែប្រយុទ្ធរ៉ូបឺតលូវិនដូស្គីគឺជាកីឡាករដែលរកបានក្រាប់បាល់ច្រើនជាងគេបំផុតនៅឯលីកកំពូលអាឡឺម៉ង់ដោយរកបាន17ក្រាប់ក្នុងរដូវកាលឆ្នាំ2018-2019ប៉ុន្មានឆ្នាំចុងក្រោយនេះមានពាក្យចចាមអារ៉ាមមួយចំនួនបានលើកឡើងផងដែរថារ៉ូបឺតលូវិនដូស្គីត្រូវបានក្លឹបរៀលម៉ាឌ្រីតតាក់ទងតែរូបគេផ្ទាល់បានបដិសេធនូវពាក្យទាំងអស់នេះហើយគេផ្ដោតតែលើបាយ៉ាន់ម៉ូនិចតែមួយគត់ប៉ុណ្ណោះបាទសូមអរគុណសម្រាប់ការតាមដាននូវព័ត៌មានរបស់យើងខ្ញុំ